Mày lộ to thế. To thế. Có lưng ở riêng hình mà cắt lưng. Ricky, Ricky, Ricky. The prey no, the bum no. Cho bi lang nó khăn này. Bởi vì mò mò ăn trim thế này thế này, ôi thì bà phụ anh ấy mò này đang thế này. Như quả, quả kỳ vị. Đang thích đang đặt rồng xóa à chạy khắc khôi ra mà ao si hết rau khăm ai gì đấy. Bộ prey cá chay, như quả này bị thâm nó mờ. Mờ là ăn tàu, lang tàu. Ham kiệt, ham gì, ham kiệt. Miền này nào tiệt, ôi hơi, nô. Bọn anh đi về thật lập nơi mươi mà nơi, về đây khách mà nơi. Nô. Chó. Chó, chó. Ôi chút lực trẻ dữ, chó, chó. Ôi. Chụp thông. He's scary. Right? Yeah. Damn boy. You didn't warn me, you didn't think to warn me that they're like... Oh, they're just beside me. But this one is so innocent looking. Innocent looking. Sometimes you're more dangerous. Ha ha ha.
That's a bit funny. What scares me the most if they decide to surround us? Yeah, right, that we're outnumbered. We're seriously outnumbered. We have to take off like three monkeys each of us. Imagine everyone jumping at once. They're really strong as well. Yeah. And I remember what you told about this cog thing. What? The one that we saw in paper. Do you know the name of this monkey? ពីគីបងវាអត់ដែលខ្លាចគេមកគេមកចង់ឲ្យទៅផ្លូវនោះគេខ្លាចឡានជុំឡានគេឡើងតងឡើងអុយគេគួរគួរខ្លាចពួកលពឹសហ្នឹងយាយពងមន់នោះសុំទិញចែកនោះចែកនោះថាយកទៅឲ្យបាត់បន់ទាំងអស់គ្នាទៅគេយកមកទិញទៅស្វាយ ខ្ញុំឲ្យស្វាខ្ញុំមានត្រួយណែបានស៊ីបាត់ហ្នឹងអាស្វាយអាស្វាយទុំនោះចាយនោះគាត់ឲ្យដែរខ្ញុំថាស៊ីអត់ទេបើសិនជាដឹងថាវាច្រើនអញ្ចឹងខ្ញុំយកមកប៉ណ្ណឹងពីរដងមិនសាមញ្ញមិនអត់វើងងាយមិនថាអត់ខ្ញុំយកមកដែរសាមញ្ញខ្ញុំយកមកឲ្យវាស៊ីនៅត្បូងបានតែក្រុមទីវិញបាទខាងនេះអត់ខ្ញុំមិនស្គាល់វាអត់ទេមក ถ้าโยนเอาซีบ้านเอ้ยบ้านเอ้ยที่บ้านสบายจิตก่อนเคยพวกวิธีบ้านខ្ញុំធ្លាប់ជាមនុស្សផងខ្ញុំអត់ស៊ីសម្បាក់ចាំងងាប់តាមខ្ញុំមិនចេះទ្រូនណាបានស៊ីចេះតែប្លន់ប្លន់ណាទូញយ៉ោនោះយកដើរតាមនឹងមិនទូជាគេ ដឹងមកប៉ានៅណាទេពេលប៉ានប៉ានប៉ានណាព្រៃដាំទីនៅទីបានម៉ែអូននៅណាទីគាត់នេះអានេះខ្ញុំឲ្យអាពីម្សិលក្រុមមួយឆែបក្រុមមួយឆែបអាឆែបមួយក្រុមទៀតអីអានេះមួយក្រុមហ្នឹងទៅនោះមួយក្រុមទៀតអូហានគោអានោះពួកអធំធំ ពួកនោះនៅតែព្រៃនៅតែដុំនោះចុះវាឡើងមកខាងនេះបើមកមកអត់ត្រឹមអ៊ីនធឺណិតណេះអុយទេបើពួកនេះមកនេះដល់ទៅណាអូនេះពួកទីវិញដឹងទេដឹងតែក្រុមស្វាអាឆែបខាក់ខូចដាំហើយឲ្យស៊ីរកខំអីទៀតពួកព្រៃកាចឯងពួកនេះវាធ្លាប់នៅមុនប្លាក់អើ